No, I didn't consider. ខ្ញុំវិញគឺ ខ្ញុំ សម្រេចចិត្ត អត់ យូរ ទេ សម្រេចចិត្ត លឿន មែន តែន ដោយសារ តែ ខ្ញុំ ចង់ ចូល រួម ជាមួយ ជាតិ ហើយ ខ្ញុំ ស្រឡាញ់ ទឹកដី ប្រទេស កម្ពុជា ដោយសារ តែ ខ្ញុំ និយាយ បាន 2 ឆ្នាំ ក្រោយ គិត ពី រឿង នោះ ដោយសារ ខ្ញុំ យល់ ពី ច្បាប់ របស់ FIFA ហើយ ខ្ញុំ ក៏ ចង់ មាន ចេតនា ចង់ លេង ឲ្យ ក្រុម ជាតិ កម្ពុជា So much so That's my pleasure. អឡងអឡងវ៉មម៉ាសក់ចឹងសម្រាប់ខ្ញុំវិញគឺខ្ញុំធ្វើបានព័ត៌មានផ្លូវការតែម្ដងគឺក្នុងកន្លងពេលប្រខែនេះមុននឹងគឺខ្ញុំក៏តាត់លឺជាពាក្យចាមរាមទេគឺពាក្យចាមរាមច្រើនប៉ុន្តែពេលព្រះក្នុងពេលប្រខែនេះគឺទៅបានអូហ្វ្រមធ្វើការសម្រេចចិត្ត I'm so happy. Yeah, sure. I discussed with the parents, my dad and my mom. But ខ្ញុំ បាន គិតសាន មួយ ឪពុក ម្ដាយ របស់ ខ្ញុំ ហើយ មាន រឿង មួយ គឺ ដោយ សារ ឪពុក ខ្ញុំ បាន ជិះ ទង 10 ឆ្នាំ ជាង ក៏ ធ្លាប់ មក ស្រុក ខ្មែរ ហើយ ក៏ បាន អាច បើ ទាត់ ដល់ ក្មេង ក្មេង អញ្ចឹង ក៏ វា ចង់ ចិត្ត របស់ ខ្ញុំ តាក់ទង មួយ រឿង ផង ដែរ Chin some kids Cambodian kids so there's a bit story and my dad also loves Cambodia and my dad pushed me